ក្រោយអតីតគូស្នេហ៍របស់លោកសូណូគឺអ្នកនាងច័ន្ទសុផានីបានប្តឹងលោកនៅកងរាជអាវុធហត្ថរួចមកហើយមិនមានដំណោះស្រាយនោះបាទតារាចម្រៀងសូណូក៏ត្រៀមនឹងឡើងតុលាការតទល់ជាមួយនឹងច័ន្ទសុផានីក្នុងពេលឆាប់ៗនេះផងដែរបាទក្រោយពេលអង្គុយជួបចរចាផ្ទាល់ជាមួយនឹងអតីតគូស្នេហ៍របស់លោករឿងផ្ដល់អាហារកិច្ចដល់កូនស្រីប៉ុន្តែជាចុងក្រោយបែរជាមិនបានលទ្ធផលអ្វីទាល់តែសោះបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទមួយរយៈពេលចុងក្រោយនេះមានភាពចម្រូងចម្រាសរវាងតារាចម្រៀងគឺលោកសូណូនិងអតីតភរិយាគឺអ្នកនាងច័ន្ទសុផានីគឺក្រោយពីមានភាពស្ងប់ស្ងាត់បន្តិចបាទបន្ទាប់ពីអ្នកនាងច័ន្ទសុផានីបានធ្វើការឡាយផ្ទាល់ជាមួយនឹងកូនស្រីជាលើកចុងក្រោយថែមទាំងបានប្រកាសថាអ្នកនាងជាមួយនឹងកូនស្រីគឺឈប់សុំជំនួយពីលោកសូណូទៀតហើយបាទតែយ៉ាងណាមិញក្រោយពីមានភាពស្ងប់ស្ងាត់មួយរយៈស្រាប់តែថ្មីថ្មីនេះលេចឮដំណឹងថាតារាចម្រៀងសម្បុរស្រអែមគឺលោកសូណូគឺបានទៅជួបចរចាផ្ទាល់ជាមួយនឹងអ្នកនាងច័ន្ទសុផានីនៅកងរាជអាវុធហត្ថតាមបណ្ដឹងរបស់អ្នកនាងដែលក្នុងកិច្ចចរចានោះផងដែរលោកសូណូបានសម្រេចផ្ដល់អាហារកិច្ចក្នុងការចិញ្ចឹមកូនស្រីរបស់លោកតែលោកបានស្នើសុំឲ្យប្ដូរកូនស្រីរបស់លោកពីសាលាបរទេសដែលមានតម្លៃថ្លៃមករៀននៅសាលាឯកជនដែលមានតម្លៃសមរម្យវិញប៉ុន្តែចំពោះសំណើមួយនេះត្រូវបានអ្នកនាងច័ន្ទសុផានីដែលជាអតីតគូស្នេហ៍របស់លោកធ្វើការបដិសេធដោយមិនព្រមទទួលយកទៅវិញបាទដោយសារតែការសម្របសម្រួលនេះគឺមិនចុះសម្រុងគ្នាបែបនេះហើយទើបមន្ត្រីកងរាជអាវុធហត្ថដែលបានដើរតួនាទីសម្របសម្រួលអតីតប្តីប្រពន្ធមួយគូនេះបានបង្ហើបថានឹងរុញរឿងក្តីនេះឲ្យពួកគេទៅដល់តុលាការតែម្ដងទើបអាចចប់រឿងបាទគួរបញ្ជាក់ថារឿងរ៉ាវស្នេហារវាងលោកសូណូនិងអ្នកនាងច័ន្ទសុផានីបានកម្រើកឡើងវិញសារជាថ្មីម្ដងទៀតក្រោយពីស្ងប់ស្ងាត់អស់រយៈពេល10ឆ្នាំខណៈដែលមុននេះអ្នកនាងច័ន្ទសុផានីបានផ្ដល់បទសម្ភាសឲ្យអ្នកកាសែតថាអតីតប្តីមិនដែលផ្ដល់លុយកាក់ដល់រូបនាងនិងកូនស្រីនោះទេហើយលុយកាក់តិចតួចបានមកគឺដោយសារតែកូនស្រីនាងសុំតែប៉ុណ្ណោះបាទដោយសារតែចង់លៀងកិត្តិយសរបស់ខ្លួនមកវិញទើបលោកសូណូបានឲ្យមេធាវីរបស់ខ្លួនចេញលិខិតមួយពាក់ព័ន្ធនឹងរឿងមួយនេះហើយលោកថែមទាំងបានបង្ហាញភស្តុតាងនៅទឹកប្រាក់ដែលលោកបានបាញ់ទៅឲ្យកូនស្រីក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះចំនួនដល់ទៅរាប់ពាន់ដុល្លារនោះតាមរយៈធនាគារ ABA អ្នកនាងច័ន្ទសុផានីបាននិយាយទាំងសម្រក់ទឹកភ្នែកថាសូណូធ្លាប់សន្យាថានឹងមិនបោះបង់រូបនាងនិងកូនទេតែនៅទីបំផុតគេមិនធ្វើតាមការសន្យាទុកប្រពន្ធកូនចោលហើយគិតតែពីហឺហានិងហាយសូតែម្នាក់ឯងបាទអ្នកនាងច័ន្ទសុផានីបាននិយាយថានាងសប្បាយចិត្តជាទីបំផុតប្រសិនបើសូណូប្តឹងនាងឡើងតុលាការព្រោះនេះជាពេលវេលាល្អមួយដែលនាងមានឱកាសបានតទល់គ្នាដោយផ្ទាល់ជាមួយនឹងអតីតប្តីរបស់នាងដោយសារជាច្រើនឆ្នាំហើយនាងគ្មានពេលវេលាបានជួបជុំគ្នាបែបនេះឡើយប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលពេលនេះអ្នកនាងច័ន្ទសុផានីបែរជាខ្លាចជាដើមបណ្ដឹងរបស់តារាចម្រៀងសូណូទៅវិញបើទោះបីជានៅពេលមុននេះនាងបានត្អូញត្អែថាជីវភាពរបស់នាងគឺកំពុងតែធ្លាក់ដុនដាបខ្លាំងគ្មានប្រាក់សូម្បីតែបង់ថ្លៃផ្ទះជួលហេតុនេះនាងគ្មានលទ្ធភាពជួលមេធាវីនោះទេប៉ុន្តែពេលនេះនាងមិនរាថយក្នុងការជម្រះបញ្ជីជាមួយនឹងតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសរូបនេះឡើយបាទអ្វីដែលច័ន្ទសុផានីធ្វើឲ្យមហាជនស្រឡាំងកាំងខ្លាំងនោះបាទថ្មីថ្មីនេះនាងបានដាក់បណ្ដាសាទៅឪពុករបស់តារាចម្រៀងសូណូដែលជាអតីតស្វាមីរបស់នាងគឺលោកកែសុធុនដោយថាសូមឲ្យលោកស្លាប់ដោយវេទនានឹងថាអាយុលោកនៅមិនច្រើនទេគឺតែបន្តិចទៀតប៉ុណ្ណោះបាទប្រតិកម្មរបស់ច័ន្ទសុផានីបែបនេះកើតមានក្រោយពីឪពុកលោកកែសុវណ្ណរេតហៅសូណូបានបង្ហោះសារតាក់ទងជាមួយនឹងរឿងនេះ
ដោយនាងបានចោទឪពុករបស់លោកសូណូថាបានចេញមកជេរដៀលនាងនិងបានដាក់បណ្ដាសាទៅលើកូនស្រីរបស់នាងបាទប៉ុន្តែនៅទីបំផុតការដែលច័ន្ទសុផានីនិងលោកសូណូបានជួបគ្នាដោយផ្ទាល់យ៉ាងកម្រហើយប៉ុន្តែនៅតែគ្មានដំណោះស្រាយជាមួយគ្នាក្រៅរបងតុលាការដដែលបាទហើយមុនជួបតទល់គ្នានៅកងរាជអាវុធហត្ថកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2023នោះអ្នកនាងច័ន្ទសុផានីបានចេញមុខឡាយដោយការឈឺចាប់បំផុតចំពោះអ្នកដែលឃើញថានាងនិងកូនស្រីកំពុងតែពិបាកហើយព្យាយាមជន់នាងបន្ថែមទៀតនោះបាទយ៉ាងណាក្រោយជួបគ្នាជាលើកទី1បរាជ័យទាំងស្រុងក្នុងការរកច្រកចេញនោះអ្នកនាងច័ន្ទសុផានីនិងលោកសូណូពេលនេះគឺបានត្រៀមមេធាវីរៀងៗខ្លួនដើម្បីតទល់គ្នានៅតុលាការគណៈដែលមជ្ឈដ្ឋានមហាជនជាច្រើនចង់ឲ្យអ្នកទាំងពីរគឺលោកសូណូនិងច័ន្ទសុផានីគឺមានទំនួលខុសត្រូវលើកូនស្រីរបស់ពួកគេដូចគ្នាដោយអ្នកខ្លះឆ្ងល់ថាសូណូបញ្ចេញចំនួនទឹកលុយតែការផ្គត់ផ្គង់មកលើកូនស្រីគឺនៅ2ឆ្នាំចុងក្រោយប៉ុណ្ណោះចុះតើ10ឆ្នាំមុនច័ន្ទសុផានីជាអ្នករับរងម្នាក់ឯងឬបាទតែមតិខ្លះទៀតគឺបានគ្រប់គ្រងតារាចម្រៀងសូណូដែលចង់ផ្លាស់ប្ដូរការសិក្សារបស់កូនស្រីលោកពីសាលាដែលមានតម្លៃ7000ដុល្លារក្នុងមួយឆ្នាំមករៀននៅសាលាឯកជនគឺសាលាបែលធីដែលមានតម្លៃត្រឹមតែ500ដុល្លារក្នុងមួយឆ្នាំដែលលោកជាអ្នករับរងដោយពួកគេលើកឡើងថាបើច័ន្ទសុផានីអត់លុយមែនហេតុអ្វីក៏នាងមិនជ្រើសរើសវិធីនេះទៅបាទទោះជាយ៉ាងណាគេជឿថាប្រកាសជាភាគីទាំងសងខាងនៅមានចំណុចខ្វែងគំនិតគ្នាច្រើនទៀតរវាងច័ន្ទសុផានីនិងសូណូទើបពួកគេសម្រេចចិត្តឡើងតតាំងគ្នានៅតុលាការបែបនេះខណៈដែលកំឡុងពេលកំពុងផ្ទុះរឿងធំនេះសូណូថាម្ដងនេះលោកនឹងធ្វើតែមួយលើកគឺសង្គ្រប់យកឲ្យចប់តែម្ដងបាទទស្សនិកជនកំពុងតែរង់ចាំមើលថាតើលោកសូណូឬមួយក៏ច័ន្ទសុផានីដែលជាអ្នកឈ្នះក្តីរឿងមួយនេះនៅសាលាដំបងរាជធានីភ្នំពេញបាទគួរបញ្ជាក់ផងដែរថាភាពចម្រូងចម្រាសរវាងតារាចម្រៀងសូណូជាមួយនឹងអតីតគូស្នេហ៍គឺត្រូវបានផ្ទុះការចាប់អារម្មណ៍ខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គមដោយសារតែច័ន្ទសុផានីបានទម្លាយនៅលើបណ្ដាញទំនាក់ទំនងសង្គមជាហូហែទាមទារឲ្យតារាចម្រៀងរូបនេះមានទំនួលខុសត្រូវលើកូនស្រីដោយជួយទំនុកបំរុងកូនស្រីខ្លួនផងព្រោះតែជីវភាពរបស់នាងគឺបានដើរដល់ផ្លូវទាល់ហើយក្នុងនោះអ្នកនាងច័ន្ទសុផានីថែមទាំងបានទម្លាយអំពីរឿងរ៉ាវដុតកាលកាលពី10ឆ្នាំមុនថែមទៀតផងដែលជាហេតុធ្វើឲ្យមានការឆ្លើយឆ្លងគ្នារកខុសត្រូវរៀងៗខ្លួននៅលើបណ្ដាញទំនាក់ទំនងសង្គមបែបនេះបាទសម្រាប់ព័ត៌មានសិល្បៈទី1នេះបាទខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមបងវ៉ារ៉មប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់និងទស្សនានៅព័ត៌មានសិល្បៈទី2ជាបន្តទៀតចូលរួមត្រេកអរតារាចម្រៀងមាសាលីបង្ហាញក្តីរំភើបក្រោយភរិយាពពោះកូនដំបូងបាទក្រោយពីបានរួមរស់ជាមួយភរិយាជាពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកអស់រយៈពេលជាច្រើនឆ្នាំហើយនោះពេលនេះតារាចម្រៀងប្រចាំផលិតកម្ម Sunday គឺលោកមាសាលីបានបង្ហាញអារម្មណ៍រីករាយជាខ្លាំងដោយភរិយារបស់លោកកំពុងតែពពោះកូនដំបូងបាទក្រោយពីបានរួមរស់ជាមួយនឹងភរិយាជាពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកជាច្រើនឆ្នាំនោះបាទនៅពេលនេះតារាចម្រៀងប្រចាំផលិតកម្ម Sunday គឺលោកមាសាលីបានបង្ហាញអារម្មណ៍រីករាយជាខ្លាំងដោយភរិយារបស់លោកកំពុងតែពពោះកូនដំបូងបាទជាមួយនឹងរូបភាពដ៏មានក្តីសុខជាមួយនឹងភរិយារបស់លោកដែលកំពុងតែបង្ហាញរូបភាពដែលបញ្ជាក់ថាអ្នកនាងកំពុងតែមានផ្ទៃពោះនោះតារាចម្រៀងមាសាលីបានភ្ជាប់សារយ៉ាងខ្លីដែលទំនងជាបញ្ជាក់ថាភរិយារបស់លោកនឹងត្រៀមសម្រាលកូនដំបូងនៅក្នុងដើមឆ្នាំ2024នេះបាទដំណឹងដ៏រីករាយរបស់តារាចម្រៀងមាសាលីក៏ទទួលបានការចូលរួមនឹងអបអរសាទរពីសំណាក់អ្នកគាំទ្រជាច្រើនហើយក៏មានការជូនពរឲ្យភរិយារួមទាំងកូនក្នុងផ្ទៃមានសុខភាពល្អទៀតផងបាទតារាចម្រៀងមាសាលីគឺជាតារាចម្រៀងដែលមានប្រជាប្រិយភាពម្នាក់ក្នុងផលិតកម្ម Sunday
តែក្រោយមកលោកក៏បានចាក់ចេញទៅសម្ដែងនៅសហរដ្ឋអាមេរិកកាលពីកំឡុងឆ្នាំ2019និងបន្តរស់នៅទីនោះជាមួយនឹងភរិយាយ៉ាងមានសេចក្តីសុខតារាចម្រៀងមេសាលីទើបតែនាំភរិយាមកលេងស្រុកខ្មែរកាលពីពេលថ្មីៗនេះប៉ុណ្ណោះអ្វីដែលគួរកត់សម្គាល់នោះគឺមិនមានវត្តមាននៅក្នុងស្រុកតែតារាចម្រៀងរូបនេះក៏នៅតែបន្តចេញបទចម្រៀងថ្មីៗសម្រាប់ស្វាគមន៍អ្នកគាំទ្ររបស់ខ្លួននៅក្នុងស្រុកជាហូហែផងដែរបាទសម្រាប់ព័ត៌មានសិល្បៈទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានចំណាយពេលតាមដានស្ដាប់និងទស្សនាព័ត៌មាននេះតាំងពីដើមរហូតមកដល់ចប់បាទសូមអរគុណសូមគោរពលា